ប្រทรวงសុខាភិបាលមីយ៉ាន់ម៉ាបានដេកថាចំនួនអ្នកស្លាប់ដោយសារកូវីដ -19 បានកើនដល់14អ្នកបន្ទាប់ពីមុន2អ្នកបានបន្ថែមទៀតបានស្លាប់នៅក្នុងរបាយការណ៍ថ្មីប្រចាំថ្ងៃប្រហស្សបដានេះគណៈដែលចំនួនករណីឆ្លងសរុបនៅទូទាំងប្រទេសបានកើនឡើងដល់រហូត2009ករណីនេះបាទតាមការជេមសៃដែលសារព័ត៌មានជិនសិនហួរនៃរុស្ស៊ីថ្ងៃប្រហស្សទី10ខែកញ្ញាឆ្នាំ2020នៅចំពោះមុខការកើនឡើងនៃចំនួនករណីឆ្លងកូវីដ -19 ថ្មីៗ យ៉ាងគំហុកបែបនេះរដ្ឋាភិបាលមីយ៉ាន់ម៉ាកាលពីថ្ងៃពុទ្ធសប្តាហ៍នេះបានប្រកាសពីប័ណ្ណបញ្ជាតឹងរឹងជាងមុនដោយដំឡើងឱ្យប្រជាជនរស់នៅទីក្រុងចំនួន21នៅដំបងជំវិញទីក្រុងរងគូនដែលបានរៀបការពីករណីឆ្លងភីចរ៉ានត្រូវព្យាយាមស្នាក់នៅក្នុងផ្ទះដើម្បីគុំអោយការឆ្លងកាត់តែរីករាយដែលគបិញ្ចេះថាបើតាមដំណឹងពីក្រសួងសុខាភិបាលនៃប្រទេសមីយ៉ាន់ម៉ាបានបញ្ជាក់ថានៃជំងឺ553អ្នកបានជាសះស្បើយ វិញកកជា pickup ទ ুল ងថ្ងៃនេះកាលពីថ្ងៃទី23ខែមីនាកន្លងទៅប្រទេសមីជានម៉ាបានធ្វើតេស្តលើសំណាក់រោគជំងឺ Covid-19 សរុបចំនួន1,79,471នាក់ហើយដោយនៅក្នុងនោះមនុស្ស8,395នាក់កំពុងស្ថិតនៅក្រោមការតាមដាននៅឡើយ